ដំបូងឡើយព្រះអង្គទ្រង់សម្ដែងនៅក្នុងបឋានអ្នក4គឺទី1ព្រះអង្គសម្ដែងអំពីសៃសង្ឃវរៈបឋានអ្នកសង្ឃវរៈបឋានអ្នកនេះគឺមានសេចក្តីថាសេចក្តីជាយាមប្រយ័ត្នការពីមិនអោយមិនអោយអំពើបាបអំពើអកុសលអំពើអាក្រក់អំពើបញ្ហានានាដែលមិនទាន់កើតកុំអោយកើតឡើងបាននៅពេលដែលយើងសម្លឹងមកមើលក្នុងជីវិតរបស់មនុស្សយើងយើងនឹងឃើញមានគ្រប់រសជាតិទី1ជួបបញ្ហាគ្រួសារទី2ជួបបញ្ហាអំពើហិង្សាទី3ជួបបញ្ហាខ្វះខាតទ្រព្យខ្វះខាតបាយបរិភោគឬក៏ជួបបញ្ហាគ្រោះធម្មជាតិណាមួយវាជារឿងរ៉ាវរៀងរៀងចិត្តមនុស្សយើងនឹងមិនអាចធ្វើដំណើរទៅមុខទៀតអញ្ចឹងបានព្រះអរិយបុគ្គលលោកនៅណាយក្នុងជីវិតនេះលោកនៅណាយហើយលោកមិនចង់មានជីវិតរស់នៅទេពីព្រោះជីវិតមនុស្សយើងវាមានបញ្ហាគ្រប់គ្រប់គ្នាអញ្ចឹងចឹងហើយបានដំបងឡើយព្រះអង្គទ្រង់សម្ដែងឲ្យយើងនឹងមានសក្តីជាយាមប្រយ័ត្នការពារកុំឲ្យអំពើបាបនឹងកើតឡើងអំពើបាបនេះវាកើតឡើងគ្រប់ខណៈពេលណាដែលចិត្តរបស់យើងនឹងខ្វះការអប់រំវាឡើងគ្រប់ខណៈពេលណាដែលយើងខ្វះភាពជាម្ចាស់ការលើខ្លួនឯងចិត្តចង់ធ្វើនេះធ្វើនោះអត់បានគិតអំពីធម៌មិសញ្ញាអត់បានគិតអំពីតង្វើនឹងវាល្អឬអាក្រក់ទេអានេះសម្រាប់ខ្លួនយើងជួនកាលបើយើងខ្លាយជាថ្នាក់ដឹកនាំផងបើយើងខ្វះការគំពីខ្វះការការពីនៅរឿងមិនល្អនៅទង្វើទុច្ចរិតណាមួយមិនខ្វះការការពីនៅរឿងទាំងនោះវាអាចធ្វើឲ្យអ្នកក្រមបង្គាប់របស់យើងនោះជួបទុក្ខបញ្ហាជួបនៅសេចក្តីទុក្ខពីព្រោះស្រុកខ្មែរយើងច្រើនតែផ្ដេកផ្ដួលទៅលើថ្នាក់ដឹកនាំផ្ដេកផ្ដួលមិនត្រង់ថាកាលណាបើជ្រើសរើសអ្នកដឹកនាំហើយគឺគេចង់ធ្វើអីក៏បានចង់ណែនាំក៏បានអត់គិតថាធ្វើនឹងវាខុសឬល្អយើងអត់សូវគិតទេគិតថាគេគៀងគោមិនគេនិយាយមិនក៏ល្អអីចឹងទៅអត់គិតថាតើបុគ្គលនោះស្ថិតនៅក្នុងការគំពីនៅអំពើបាបហើយនៅគំពីនៅទង្វើមិនល្អហើយនៅដូចជាទង្វើពុករលួយទង្វើអយុត្តិធម៌ទង្វើបៀតបៀនណាមួយដែលវាមិនមែនជាប្រយោជន៍ដល់សង្គមជាតិដល់សង្គមសាសនាឬក៏ដល់សង្គមមនុស្សទាំងមូលអញ្ចឹងហើយព្រះពុទ្ធព្រះអង្គសម្ដែងនឹងធัวនឹងធัวមគ្គនឹងគឺដើម្បីឲ្យយើងនឹងបានគិតខ្លួនឯងឲ្យគិតតាំងពីឋានៈខ្លួនយើងពីដំបូងរហូតដល់មានដល់ទៅឋានៈលើឋានៈកណ្ដាលឋានៈលើឲ្យយើងមានការព្យាយាមប្រយ័ត្នកុំឲ្យអំពើអកុសលនឹងកើតឡើងបើយើងក្រឡេកទៅលើបាសកឧបាសិកាវិញនោះឧបាសកឧបាសិកាគឺជាអ្នកដែលមានកតាខ្លាំងបំផុតហើយក៏ជាគំរូគេក្នុងសាសនាប្រសិនបើយើងខ្វះ
នៅសង្វរប្រធាននេះខ្វះនៅការជាយាមលះនៅអកុសលវាធ្វើឲ្យចិត្តរបស់យើងនឹងសៅមងកាលណាបើសៅមងធ្វើឲ្យចិត្តរបស់យើងនឹងរីករាយជឿនេះជឿនោះប្រកាន់នេះប្រកាន់នោះប្រកាន់រហូតដល់ភ្លេចថាខ្លួនឯងនឹងខុសភ្លេចថាខ្លួនឯងនឹងកំពុងតែធ្វើរឿងមិនល្អណាមួយចឹងបានពេលសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាមនាលភិក្ខុទាំងឡាយបើអ្នកទាំងឡាយចង់ដឹងចិត្តអ្នកដតីចូលអ្នកទាំងឡាយមើលចិត្តរបស់អ្នកនៅពេលដែលចិត្តរបស់អ្នកស្ងប់រីករាយឬក៏ជាចិត្តប្រកបទៅដោយទោសៈឬមោហៈចិត្តអ្នកដតីក៏ដូចគ្នាអញ្ចឹងដែរដល់រាបណាចិត្តអ្នកដតីឲ្យចិត្តអ្នកមិនទាន់បានចាក់ធ្លុះនៅក្នុងសច្ចធัวចិត្តអ្នកដតីមិនទាន់បានឃើញនៅធัวចិត្តអ្នកទាំងឡាយក៏ដូចគ្នាអញ្ចឹងដែរនឹងអញ្ចឹងទាំងឲ្យនៅពេលដែលយើងបានសិក្សាធម៌មគ្គទៅយើងសង្កេតពិនិត្យមើលសង្កេតពិនិត្យមើលគ្រប់សច្ចភាពគ្រប់រឿងរ៉ាវមិនមែនការនិយាយការសូត្រការចងចាំគ្រាន់តែមាត់យើងនិយាយទេព្រះធัวព្រះអង្គសម្ដីអំពីសច្ចធัวបង្ហាញអំពីធាតុពិតនៃមនុស្សបង្ហាញអំពីហេតុគួរនិងហេតុមិនគួរព្រះពុទ្ធសាសនាព្រះអង្គសម្ដីអំពីរឿងមួយដែលពិតប្រាកដមិនមែនរឿងមួយដែលការប៉ាន់សមានដែលអ្នកទាំងឡាយដោយច្រើនគេអនុវត្តទេម្សិលមិញខ្ញុំកណាត្មាសម្ដែងធัวតាក់ទងរឿងជំនឿហើយសម្ដែងតាក់ទងរឿងការបន់ស្រន់នឹងអីអមចារ្យម្នាក់ហ្នឹងដែលគាត់ធ្លាប់តែជឿធ្លាប់តែជាគ្រូទាយហ្នឹងឬតែខ្ញុំកណាថានិយាយរួចដោយចេញតែម្ដងអរតនីតាព្រំរួយគឺដោយចេញអាហ្នឹងដោយសារអីដោយសារយើងធ្លាប់តែនិយាយឲ្យគេស្ដាប់ដល់ពេលលោកទៅនិយាយបង្ហាញអំពីការពិតគាត់តាំងខូចចិត្តទាំងថាងអារឿងហ្នឹងវាជារឿងប្របៃណៃតាថ្មយល់អាប្របៃណៃហ្នឹងហើយដែលជាការនាំឲ្យចិត្តមនុស្សហ្នឹងវាស្ថិតនៅក្នុងភាពល្ងង់ខ្លៅប្របៃណៃខ្លះមិនប្រកបថាល្អណាហ្នឹងហើយហើយគិតនិយាយថាងសម្ដែងធัวទៅទោះស្បីស្ដាប់មិនយល់ក៏អោយទេវតាគេស្ដាប់ដែរហើយគាត់ស្ដាប់តែគាត់ដូចចេញបាននឹកឃើញទៅថាពេលខ្លះយើងតែងតែបង្ហាញឲ្យគេស្ដាប់ធូរតែយើងភ្លេចការពារចិត្តបាបរបស់យើងភ្លេចនឹកដល់សង្វរប្រធានអ្នករបស់យើងហើយចិត្តបាបនៅពេលដែលយើងមិនចង់ស្ដាប់អ្នកដទៃហ្នឹងគឺចិត្តបាបចិត្តមាននេះអញមិនចេះដល់គេហ្នឹងក៏មាននេះអានោះសើបាបហ្នឹងមិនជាសុខណាដែលព្រះធัวព្រះអង្គទ្រង់ព្រះអង្គបដោតមកត្រង់ហ្នឹងអ្នកយល់ធัวអ្នកដឹងធัวមិនជាមនុស្សកើតទុករឿងហ្នឹងទេចឹងហើយនៅក្នុងសង្គមខ្មែរយើងសពថ្ងៃកំណើននៃការធ្វើបុណ្យនឹងច្រើនក៏ប៉ុន្តែកំណើនអ្នកយល់ធัวនឹងតិចសូត្រហេតុអីដីសារតែយើងមានចំណងតែមួយដូចច្រើនធ្វើបន់ព្រោះតែចង់បានផលពីបន់ចង់បានកើតនេះចង់បានកើតនោះចង់បានអ្នកនេះសរសើរចង់បានអ្នកនោះលើកតម្កើងគេឈ្មោះដល់បានសរសើរអីចឹងទៅ
វាមិនមែនជាចំណុចដែលព្រះពុទ្ធទ្រង់ចង់បានព្រះពុទ្ធទ្រង់ចង់បាននៅពេលដែលមនុស្សអុយទៀនគឺដើម្បីចែករំលែកអុយទៀនគឺដើម្បីចេះជួយសម្រាលសេចក្តីទុក្ខអ្នកជិតខាងអ្នកជួបទុក្ខអុយទៀនគឺដើម្បីផ្ដល់ជាកម្លាំងអុយបាយគឺថាអុយនៅកម្លាំងអាហ្នឹងអញ្ចឹងតាហើយស្ដាប់ព្រះធម៌ដើម្បីត្រូវការដឹងដឹងហើយដើម្បីយកទៅអនុវត្តអនុវត្តហើយដើម្បីរួចចាក់ទុកអាហ្នឹងតាដែលព្រះពុទ្ធទ្រង់ចង់បាននៅពេលដែលចិត្តរបស់យើងស្ថិតនៅក្នុងការខ្វះចម្រើននៅកុសលមានន័យថាការខ្វះនៅចម្រើននៅទង្វើល្អដែលប្រកបទៅដោយសមាធិចិត្តរបស់យើងរមែងរីករាយទៅតាមអំណាចនៃកម្មរមែងរីករាយទៅតាមអំណាចនៃកិលេសហើយយើងត្រូវតែមានការងើបឡើងទៀមទារោគនៅសច្ចធម៌ទៀមទារោគនៅទៀមទាយកនៅភាពជាម្ចាស់ការលើខ្លួនយើងនៅពេលដែលយើងមិនបណ្ដោយចិត្តរបស់យើងឲ្យត្រឡប់ទៅរកភាពមិនច្បាស់លាស់យើងប្រកាន់យកនៅសច្ចធម៌ដែលពុំដែលប្រពុតទ្រង់ព្រះអង្គបង្រៀនបង្ហាញឲ្យយើងពិចារណាតាំងពីសក់រហូតដល់ជើងអានឹងហើយគឺជាសច្ចធម៌ពិតថាអ្វីគ្រប់យ៉ាងវាកើតឡើងមានហេតុហេតុរបស់ភ្នែកយើងមើលហើយយើងចាប់យករូបហេតុវាជាឧបករណ៍របស់ភ្នែកហ្នឹងហេតុរបស់ត្រចៀកពេលយើងស្ដាប់គឺហេតុរបស់វាលើបច្ច័យរបស់វាញ៉ាំងឲ្យត្រចៀកយើងលើវាមិនខុសអ្វីដែលជារឿងរ៉ាវខាងក្រៅទេបើសិនជាយើងបានប្រៀបធៀបបដិបត្តិធัวចឹងបានពាក្យខ្មែរថាបើរោគបាយឲ្យរោគក្នុងឆ្នាំបើរោគធัวឲ្យរោគក្នុងខ្លួនហ្នឹងហើយយើងមើលនៅក្នុងសកម្មភាពភាវៈក្នុងខ្លួនយើងច្បាស់យើងនឹងឃើញថាសភាវៈជុំវិញខ្លួនយើងសិតតែជាធัวធัวឯគេធัวទុកធัวសបាយពេលជួបនៅអារម្មណ៍ល្អជួបក្លិនក្អូបក៏ញ៉ាំងឲ្យចិត្តរបស់យើងនឹងសបាយចឹងទៅសោយសុខក្នុងអារម្មណ៍ល្អនៅពេលដែលជួបរឿងមិនល្អតាមរយៈត្រជាការសោយអារម្មណ៍របស់យើងក៏កើតទុក្ខនៅពេលដែលយើងឃើញរបស់មិនល្អដោយភ្នែកយើងក៏សុយអារម្មណ៍ដឹងថារបស់នឹងមិនល្អហើយនៅពេលដែលចិត្តរបស់យើងខ្វះការអប់រំយើងនឹងកើតទុករឿងនឹងប្តេជ្ញាផ្ដោតរឿងនឹងជាប្រតិចរឿងនឹងយើងតែងតែចង់បានសេចក្តីសុខសុភមង្គលក៏ប៉ុន្តែយើងភ្លេចសង្កេតពិនិត្យនិយមន័យថាតើអ្វីជាសុភមង្គលព្រះពុទ្ធទ្រង់សម្ដែងថារូបនេះជាទុក្ខហេតុអីជាទុក្ខពីព្រោះវាមានការកើតរបស់ណាមានការកើតរបស់នោះមានការរលត់ជាធម្មតារបស់ណាមានការរលត់របស់នោះជាទុក្ខតែយើងគួរបដិបត្តិបែបណាទី1យើងសង្កេតពិនិត្យថាអ្វីគ្រប់យ៉ាងវាគ្រាន់តែរឿងរបស់ខាងក្រៅរូបនេះជាអនត្តារូបនេះជាអនិច្ចំយើងពិនិត្យអញ្ចឹងពេលនោះហើយធ្វើឲ្យចិត្តរបស់យើងនឹងរមែងប្រព្រឹត្តទៅតាមអារម្មណ៍សប្បាយញាតិញោមក៏រលែកទៅមើលរឿងបដិចានាងបដិចានៅពេលដែលនាងកើតទុក្ខពេលប្រពេលកូនលងទឹកស្លាប់
ពេលកូន entry ឆក់យកនាងកើតទុក្ខបណ្ណាពេលប្តីពស់ចកស្លាប់ក្នុងព្រៃពេលនោះនាងកាន់តែកើតទុក្ខកាន់តែខ្លាំងពេលត្រឡប់មកផ្ទះឮថាឪពុកម្តាយត្រូវស្លាប់ដោយសារភ្លើងឆេះពួកចោរលួចប្លន់ទ្រព្យពេលនឹងហើយនាងកាន់តែកើតទុក្ករហូតដល់នាងក្លាយជាមនុស្សគ្មានសតិអារម្មណ៍គ្មានការនឹងនោគ្មានការសង្កត់ទៅលើចិត្តរបស់ខ្លួនឯងពេលនឹងហើយគេអានឹងវាជាលក្ខណៈអីគេពេលដែលចិត្តរបស់នាងទុយសកើតទុក្ខកើតអីហ្នឹងជាចិត្តអកុសលចិត្តជាចិត្តខឹងជាចិត្តទុយចិត្តការទុយចិត្តការសង្វេគរហូតដល់នាងយំយំរហូតដល់នាងខ្វះសតិអារម្មណ៍ក្មេងៗឃើញយ៉ាងដេញគប់ដូចអីចឹងទៅអានឹងហេតុអីតែសារតែនាងផ្ដេកផ្ដូលទៅរើរឿងទាំងអស់នឹងខ្លាំងពេករហូតនាងកើតទុក្ខបើយើងគិតទៅសម្លឹងដោយពិនិត្យមើលទៅថានាងហាក់បីដូចជាដុំថ្មដ៏ធំគ្របសង្កត់លើនាងហើយនាងខំស្រវាឬបំរះឲ្យរួចផុតអំពីសេចក្តីទុក្ខនោះថ្ងៃមួយនាងបានធ្វើដំណើរទៅកាន់វត្តចេតបុណ្យពួកមនុស្សទាំងឡាយតែងហាមឃាត់មិនឲ្យនាងចូលក៏ស្រាប់តែព្រះអង្គទ្រង់ឮថាមនាលនាងអង្គុយមកពេលនោះភ្ញាក់ព្រឺតធ្លាប់តែឮគេហៅអាពាកអសុរោធ្លាប់តែឮពាកគេនិយាយថាអយជេអយថានាងឈួតអីចឹងទៅស្រាប់តែថ្ងៃមួយឮព្រះពុទ្ធព្រះអង្គហៅថាមនាលនាងអង្គុយមកនាងសប្បាយចិត្តក៏អង្គុយស្ដាប់ព្រះធម៌ស្ដាប់ព្រះធម៌ក៏បានសម្រេចធម៌ក្នុងគ្រានឹងព្រះអង្គសម្ដែងថារបស់ណាដែលយើងស្រឡាញ់របស់នោះជាទុក្ខរបស់ណាស្រឡាញ់ខ្លាំងរបស់នោះជាទុក្ខសេចក្តីទុក្ខសេចក្តីសោកកើតអំពីការស្រឡាញ់សេចក្តីភ័យក៏កើតអំពីសេចក្តីស្រឡាញ់ភ័យខ្លាចបាត់នេះបាត់នោះភ័យខ្លាចអន្តរាយដោយអវ័យណាមួយអានឹងជាអីអានឹងជាសេចក្តីទុកជីវិតនេះពោពេញទៅដោយសេចក្តីទុកត្រង់ដែលយើងប្រកាន់ភ្ជាប់ប្រកាន់រហូតដល់ធ្វើឲ្យយើងនឹងស្ថិតនៅក្នុងការពិចារណារកហេតុផលខ្វះការពិចារណានៅក្នុងសច្ចធម៌នឹងឯងត្រឡប់មកលើប្រធានបទយើងវិញដែលមាញ់សម្ដីអំពីសង្វរៈប្រធានអ្នកទី2សម្ដីអំពីបហាណប្រធានអ្នកបហាប្រធានអ្នកសេចក្តីជាយាមលះបង់ឬកំចាត់បំផ្លាញអំពើបាបអកុសលអំពើអាក្រក់និងបញ្ហានានាដែលកើតឡើងហើយឲ្យអស់ទៅវិញក្នុងមួយថ្ងៃមួយថ្ងៃយើងក្រឡេកមើលក្នុងខ្លួនយើងបាត់ភ្នែកឲ្យធ្វើសមាធិខ្លួនយើងថាតើយើងជួបបញ្ហាអីខ្លះជួបរឿងមិនល្អអ្វីខ្លះចម្រើននៅសមាធិចិត្តពិចារណាលះបង់នៅអំពើបាបទាំងនោះអំពើមិនល្អទាំងនោះពេលនោះហើយតើធ្វើឲ្យចិត្តរបស់យើងនឹងស្ងប់ដែលជាការសំដែងបង្ហាញអំពីបហាអ្នកប្រធានអ្នកគឺជាការព្យាយាមលះនូវបាបដែលធ្លាប់មានពីព្រោះចិត្តរបស់មនុស្សយើងទង្វើរបស់មនុស្សយើងដែលយើងមិនទាន់បានជួលអំពីធម្មសញ្ញាទេយើងនឹងធ្លាប់មានប្រវត្តិធ្វើរឿងមិនល្អច្រើនណាហើយរឿងអតីតកាលដែលធ្លាប់ធ្វើមិនល្អមិនមែនជាការយកមកដាក់បន្ទុកនៅក្នុងបច្ចុប្បន្នទេ
យើងក្រឡេកមើលក្នុងសង្គមខ្មែរយើងសពថ្ងៃសង្គមយុវជនយុវនារីនៅពេលដែលស្រឡាញ់នរណាម្នាក់ផ្ដេកផ្ដួលទៅលើបុគ្គលនឹងពេលបែកកើតទុក្ខពេលនឹកឃើញរឿងអតីតទាំងឡាយតែយកមកគៀបសង្កត់ក្នុងរឿងបច្ចុប្បន្នរហូតដល់ធ្វើឲ្យសតិវង្វេងគ្មានដឹងហេតុផលហ៊ានដល់សម្លាប់ខ្លួនឯងហ៊ានដល់បៀតបៀនខ្លួនឯងដោយបការៈណាដតីចងកលោតទម្លាក់ពីលើផ្ទះលោតទម្លាក់ពីស្ពានណាមួយអានឹងដោយសារអីដោយសារយើងធ្លាប់មានរឿងមិនល្អក្នុងខ្លួនយើងបែជាយើងមិនលះតែយើងបែជាយកមកដាក់បន្ទុកលើខ្លួនឯងព្រះធួរព្រះអង្គទ្រង់បដោតក្នុងរឿងនេះដើម្បីឲ្យមនុស្សមានការគិតមានការពិចារណារកហេតុផលឡើងវិញកុំជាមនុស្សផ្ដេកផ្ដោលទៅលើរឿងទាំងអស់នោះពីព្រោះរឿងទាំងអស់នោះវាមិនមែនជាចំណែកល្អទេសម្រាប់យើងអ្នកដែលខ្វល់ខ្វាយរឿងជីវិតពិតប្រាកដគ្មានបុគ្គលណាក្រៅពីព្រះពុទ្ធព្រះពុទ្ធព្រះអង្គទ្រង់ខ្វល់ខ្វាយតាំងតពីកើតរហូតដល់ស្លាប់ខ្វល់ខ្វាយពីមនុស្សហើយគ្រប់ធម៌មៈទាំងអស់ដែលព្រះអង្គទ្រង់សម្ដែងក៏សម្ដែងអំពីមនុស្សដែរពីមនុស្សដែលនោះរស់មិនមែនមនុស្សដែលស្លាប់ហើយទេព្រះអង្គសម្ដែងថាបើសិនជាជីវិតយើងកើតទុក្ខយើងត្រូវដឹងអំពីហេតុរបស់ទុក្ខរបស់វាតើទុក្ខពីអីដឹងថាទុក្ខនោះវាកើតមកពីរឿងនេះយើងលះបង់ទៅលះបង់មិនបានយើងកុំប្រកាន់ភ្ជាប់ខ្លាំងទៅយើងធ្វើចិត្តរបស់យើងឲ្យវាទៅតាមលំដាប់ទៅពីព្រោះសេចក្តីទុក្ខនេះវាមិនមែនទៅតែមាននឹងបុគ្គលម្នាក់ម្នាក់អីទេវាមិនមែនមានតែសម្រាប់បុគ្គលម្នាក់ទេវាមានគ្រប់តែបុគ្គលបុគ្គលណាក៏មានសេចក្តីទុក្ខនឹងដែរនឹងព្រះអង្គសម្ដែងឲ្យឃើញពីទុក្ខឲ្យឃើញពីទុក្ខហើយឲ្យពិនិត្យពិចារណាថាតើហេតុនឹងវាកើតមកពីណាដែលជាការបង្ហាញអំពីបាធានសោតនេះបាធាន4យ៉ាងនេះដើម្បីអីថានៅពេលដែលយើងធ្លាប់ធ្វើរឿងមិនល្អកន្លងមកហ្នឹងឲ្យយើងលះបង់បណ្ដោយចិត្តរបស់យើងឲ្យប្រកាន់យកនៅធាតពុតព្រះពុទ្ធព្រះអង្គមិនបានឲ្យយើងហ្នឹងទៅបន់ស្រន់អីទេមិនមែនឲ្យយើងកើតទុក្ខហើយព្រះអង្គថាបើសិនជាអ្នកទាំងឡាយកើតទុក្ខនឹងទៅបន់សន្នរៈអ្នកតានឹងទៅអត់ទេវាមានអញ្ចឹងទេចំណងថ្ងៃមួយខ្ញុំកណាថ្មាធ្វើដំណើរទៅស្រុកកំណើតលឺញាតិញោមច្រើនសួរហើយសិនលំពោថាលោកម្ចាស់ហេតុអីបានជាសពថ្ងៃព្រះពុទ្ធសាសនាយើងសម្បូរទៅដោយការបន់ស្រន់សម្បូរទៅការដោយការបួងសួងសម្បូរទៅដោយការសុំសិរីសួស្តីនេះសិរីដៃនោះម្ល៉េះអានឹងវាជាប្របីនៃសាសនារីបានខ្ញុំកណាថ្មានឹងប្រាប់ថានៅពេលដែលមនុស្សតាំងខ្លួនជាអ្នកចេះហើយមកបួសក្នុងសាសនាបង្ហាញអំពីអារឿងទាំងឡាយដែលមនុស្សទាំងឡាយធ្លាប់ធ្វើថាជារឿងពិតក្នុងសាសនាថានៅក្នុងព្រះពុទ្ធសាសនាហើយក៏តាំងខ្លួនថាខ្លួនឯងនឹងអ្នកចេះហើយថាខ្លួនឯងអ្នកផ្សាយវប្បធម៌សាសនាទៀតអានឹងវាជាសាសនាព្រាហ្មណ៍របស់អ្នកដតីតាតែព្រះអង្គទ្រង់មិនមែនសម្ដែងអំពីអារឿងបួងសួងអិតប្រយោជន៍ឯណាព្រះអង្គមិនបានសម្ដែងអំពីអារឿងបន់នេះបន់នោះដែលខ្វះភាពហេតុផលខ្វះភាពជាម្ចាស់ការខ្លួនឯងណា
យើងក្រឡេកទៅមើលពួកអារក្សអ្នកតាដែលយើងធ្លាប់បន់នឹងតែយើងទាំងឡាយធ្លាប់តែបន់ធ្លាប់តែជឿជាក់នឹងសួរថាតើអ្នកទាំងនោះជាមនុស្សមានគុណធម៌ទេអត់មានទេពួកអមនុស្សដែលគ្នាទៅកើតក្នុងជាតិនឹងបដិសន្ធិនៅក្នុងជាតិនឹងមិនមែនគ្នាចង់ទៅកើតទេដោយសារតែនេះដោយសារតែគ្នានឹងធ្លាប់ធ្វើអំពើអាក្រក់ក្នុងមនុស្សនឹងហើយទៅកើតជាពួកអរហន្តាពួកប្រេតពួកពីព្រោះពួកទាំងអស់នឹងរស់ដោយសារគេអត់ទឹះអយព្រោះដោយសារគេអស់បងចោលដោយពួកអមនុស្សខ្លះរស់ដោយសារបរិភពរបស់សំណល់របស់មិនល្អដែលគេបោះចោលតាមគេផ្ទះហ្នឹងហើយដែលគេបោះចោលដែលពួកអមនុស្សខ្លះបរិភពលីមួកបរិភពអីចឹងដែរហើយពួកទាំងអស់នោះមានគុណធម៌ណាបែជាយើងជាមនុស្សហ្នឹងជាអ្នកមានគុណធម៌ពិតប្រាកដហ្នឹងយើងបែទៅបន់ស្រន់អារឿងទាំងអស់ហ្នឹងថាតើអ្វីទៅជាសច្ចធម៌តើចំណុចណាជារឿងពិតនៅក្នុងជីវិតនេះយើងបាត់ភ្នែកហើយសម្លឹងមកនៅក្នុងខ្លួនរបស់យើងហើយគិតមកខាងក្រៅសម្លឹងមើលជុំវិញខ្លួនយើងនៅពេលដែលយើងឃើញអ្នកដទៃគេមានទ្រព្យសម្បត្តិយើងគួរតែសួរគេថាហេតុអីគេនឹងផ្ដល់ចម្លើយយ៉ាងពិរោះធ្វើឲ្យយើងដឹងចាក់នៅក្នុងសម្ដានថាខ្ញុំមានទ្រព្យដោយសារខ្ញុំមានការព្យាយាមស្វែងរកទ្រព្យខ្ញុំមានទ្រព្យដោយសារចេះរក្សាទ្រព្យដែលខ្ញុំមានខ្ញុំមានទ្រព្យដោយសារខ្ញុំមិនចេះបរិភោគប្រើប្រាស់ទៅតាមតែអារម្មណ៍ចង់តាមអារម្មណ៍សបាយរបស់ខ្ញុំយើងនឹងលើកចំណាយបែបនេះក៏ប៉ុន្តែយើងក្រឡេកទៅលើព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីធម៌គឺជាឱសថព្យាបាលរោគខាងក្នុងចិត្តរបស់យើងបើចង់បានសេចក្តីសុខព្រះអង្គព្រះសម្មាសម្ពុទ្ធលោកឲ្យយើងមើលខ្លួនយើងថាតើយើងចង់បានពីកម្រិតណាដឹងអញ្ចឹងមនុស្សដែលមានការភ័យខ្លាចមានការបាត់បង់អ្វីជាខ្លួនឯងហើយបុគ្គលនឹងងាយស្រួលនឹងគេបោកអ្នកខ្លះតែងតែទៀតៀនអ្នកដែលខូចខូចដែលគេបោកគេអីចឹងទៅតាមពិតខ្ញុំកណាអាត្មាគិតថាមិនបន្ទោសទេអ្នកបោកទាំងឡាយហ្នឹងអ្វីដែលគួរបោកអ្វីដែលគួរបន្ទោសគឺពុតបោកសัตว์ហ្នឹងពីព្រោះក្នុងមួយឆ្នាំមួយឆ្នាំហ្នឹងស្ដាប់ធួមិនតិចគ្រប់វត្តអារាមគ្រប់ទីកន្លែងកន្លែងណាក៏ឮធួដែរពោះផ្សាយគ្រប់កន្លែងក៏ប៉ុន្តែយើងខ្វះការយល់ហ្នឹងហេតុអីដោយសារយើងសពថ្ងៃនឹងស្ដាប់មានផ្នត់គំនិតមួយគ្រប់សង្កត់គឺផ្នត់គំនិតថាស្ដាប់ធัวដើម្បីបានបនជាតិក្រោយដើម្បីចេះជាតិក្រោយចុះបើយើងធ្វើស្រែពីនេះចង់បានផលជាតិណាជាតិក្រោយឬអរចង់បានជាតិហ្នឹងឯងអាហ្នឹងយើងគួរតែមកខំភីមកប្រៀបធៀបនឹងការស្ដាប់ធួររបស់យើងផងស្ដាប់ធួរពេលនេះត្រូវតែដឹងពេលនេះយល់អំពីសច្ចៈធួរពេលនេះទៅហៅតែជាមនុស្សដ៏ឧត្តមជាមនុស្សដែលមាននៅសន្តានចិត្តមួយថាស្រឡាញ់ខ្លួនឯងពិតប្រាកដពីព្រោះរឿងរ៉ាវគ្រប់យ៉ាងតែងតែកើតមានហើយសម្រាប់ខ្លួនយើងអ្នកមានបញ្ញារមែងតែងតែគិតដោយបញ្ញាអ្នកខ្វះបញ្ញារមែងតែងតែគិតតាមអារម្មណ៍យល់ទេអារម្មណ៍មិនអារម្មណ៍ភ័យខ្លាច
អារម្មណ៍ចង់បាននេះចង់បាននោះហើយទៅមិនគ្រូនេះគ្រូនោះលោកនេះពូកែលោកនោះពូល្បីឲ្យស្រោចទឹកដាក់ខ្សែយិនកថាអីចឹងទៅវាមិនមែនជាបើយើងគិតថាវាខុសក្នុងសាសនាវាខុសហើយក៏ប៉ុន្តែបើសិនតែយើងប្រកាន់ថាធ្វើអញ្ចឹងខុសក្នុងសាសនាវាមិនមែនជាជាមនុស្សដែលយល់ដឹងពិតប្រាកដទេมันខុសអីมันខុសអ្វីពីក្មេងនេះដោយក្មេងនៅពេលដែលទើបតែធំឡើងឃើញលីមួអត់ដឹងតែលីមួទេយកមកស៊ីមួអីចឹងសត្វតែម្ដាយនឹងថាកុំស៊ីហ្នឹងរបស់ហ្នឹងមិនល្អទេហើយយកចេញតែពេលថ្ងៃក្រោយបើយកទៀតឮថាមិនត្រូវប្រាប់ថារបស់ហ្នឹងមិនល្អទេហើយអត់បរិភោគទេដល់ពេលយើងធំឡើងយើងយល់អំពីអារបស់ទាំងនោះថាលីមួនឹងវាមិនមែនជារឿងល្អទោះបីជាឪពុកម្ដាយនៅតែហាមយ៉ាងណាក៏ទោះបីជាឪពុកម្ដាយប្រាប់ឬមិនប្រាប់យ៉ាងណាក៏ដោយក៏យើងមិនទោះបរិភពដែរមែនទេញាតិញោមយើងគិតមើលឬក៏យឧទាហរណ៍ថាកាលយើងនៅក្មេងនឹងធ្លាប់ទៅកាន់ឃើញជាងគេនឹងទៅកាន់ឃើញភ្លើងជាងគេឯកាលនោះតូចឃើញភ្លើងជាងគេដូចឃើញផ្កាអញ្ចឹងទូស្វាចាំបើចឹងម្ដាយប្រាប់ថាកុំអត់នឹងក្ដៅដល់ពេលយើងធំឡើងថាតើយើងទៅគួរចាំទេឬអត់ទេដោយសារអីយើងដឹងគឺនឹងថារឿងនឹងវាក្បោះទៅចាប់ទៅក្ដៅហើយលីមួតទៅចាំទៅវាក្លិនមិនល្អហើយអានឹងអញ្ចឹងទាំងអ្នកយល់ធัวអ្នកដែលបង្ហាញធัวថារបស់នឹងមិនល្អទេញាតិញោមទាំងឡាយដែលមិនទាន់ដឹងគឺលោកពេលធัวបងបង្ហាញថាស្រោចទឹកនឹងមិនល្អទេវាមិនមែនជារឿងពិតមិនមែនជាសច្ចៈធัวទេមិនជាធัวដែលពុទ្ធរបស់សារទេហើយយើងប្រកាន់ជឿថាអានឹងមិនល្អទេពុទ្ធថាអញ្ចឹងសូត្រតើយើងយល់អញ្ចឹងអត់យល់ទេសូត្រតើយើងយល់អញ្ចឹងអត់បើសិនជាយើងយល់ថាអានឹងមិនល្អមែនហេតុអីដោយសារគ្រាន់តែការរឿងខាងក្រៅតើអុយទុអុយធូបប៉ុននេះប៉ុននោះអានឹងវាជាសេចក្តីស្រមៃការនឹករលឹកការចិត្តគិតចង់បាននេះប៉ុននោះរបស់យើងតែមួយពេលតើមិនតែធៀបពិតប្រកបយើងធ្វើខ្លួនយើងបើយើងយល់អញ្ចឹងល្អបើយើងយល់ថាទៅលួចគេគេចាប់ដាក់គុកអីហេតុអីបានចាប់ដាក់គុកដោយសារយើងលួចគេហ្នឹងហ្នឹងយើងដឹងអំពីហេតុរបស់វាអញ្ចឹងមិនលោកស្រោចទឹកហេតុអីបានប្រពុតត្រង់មិនថាជារឿងល្អហេតុអីបានប្រពុតថាមិនមែនជាសេរីសួស្តីអាហ្នឹងដោយសារតែអ្នកស្រោចទឹកទាំងឡាយហ្នឹងគេចង់បានលុយពីយើង